សួស្តីអ្នកនរគ្នានេះខ្ញុំមក update វីដេអូរបស់យើងបន្តវីដេអូពេលយន្តហោះរបស់ខ្ញុំណាអញ្ចឹងនេះជាពេលយន្តហោះធម្មតាដែលខ្ញុំនឹងឃើញមិនខ្ញុំធ្វើមកអញ្ចឹងរូបរាងវារៀងតិចតិចតិចហ៎បងប្អូនឃើញអញ្ចឹងគឺថាច្រឡំថាបាក់អត់បាក់បងប្អូនខ្ញុំបានអបជាមួយនឹងដែកម្ដងដោយដែកជាពេលដែកថែបហើយវាស្រាលហើយស្ដើងអញ្ចឹងវាបាក់ទេគឺអត់បាក់ទេចឹងកលៈហ្នឹងមូលហេតុអីបានយើងធ្វើកលៈអញ្ចឹងយើងធ្វើកលៈអញ្ចឹងដើម្បីយើងដាក់កង្ហាល់ដោយតែខ្ញុំដាក់កង្ហាល់មកក្រោយបើមិនយើងអត់ធ្វើអញ្ចឹងទេ យន្តហោះរបស់យើងអត់ដាក់កង្ហារឡើងបានទេអញ្ចឹងយើងធ្វើយ៉ាងម៉េចដើម្បីឲ្យយើងងាយស្រួលក្នុងការដាក់កង្ហារឡើងវាអត់ទៅជាមួយនឹងតួយន្តហោះរបស់យើងទេអញ្ចឹងនេះជាភេទយន្តហោះមួយដែលខ្ញុំនៅឃើញមិនខ្ញុំធ្វើមកអញ្ចឹងយើងទៅទីតានេះក៏មកជាស្រែបងប្អូនប៉ុន្តែរូបរាងវាអាចមិនដឹងហោះហោះទេខ្ញុំមិនបានយកទៅបោះផងដោយសារតែនៅក្រៅមេឃភ្លៀងអញ្ចឹងនេះវាមេឃភ្លៀងហងវាខ្យល់ខ្យុះផងអញ្ចឹងវាអត់កើតទេអញ្ចឹងនៅខាងមុខនេះគឺសម្រាប់ដាក់ជាមួយនឹងថ្មខ្ញុំបានធ្វើប្រហោងរួនវាដើម្បីដាក់ថ្មណា ហើយសារតែយើងដាក់ថ្មដើម្បីឲ្យយើងដាក់ថ្មនៅមុខដើម្បីឲ្យយើងថ្លឹង CG វាបានស្មើគ្នាណាហើយបងប្អូនយើងនៅក្នុង TikTok ក៏បានប្រាប់ថាឲ្យខ្ញុំរកអា CG នឹងឲ្យឃើញសិនទៅចាំយើងយកយន្តហោះយើងទៅបង្ហោះអញ្ចឹង CG មានន័យថាជាកន្លែងប្រជុំទម្ងន់ណាកន្លែងចំណុចកណ្ដាលវាឲ្យស្មើគ្នាពីរវាងអាកណ្ដាលនៃស្លាបហ្នឹងទៅនេះហើយទៅនេះវាស្មើគ្នាយើងដាក់ដៃគាត់យើងដាក់ដៃត្រយទៅមកអាហ្នឹងវានៅនឹងតកលវាមានឲ្យធ្ងន់ក្រោយឬក៏បាសមុខទេបើសិនជាមានបញ្ហាធ្ងន់ក្រោយឬក៏បាសមុខទៅធ្វើឲ្យយន្តហោះរបស់យើងអត់ហោះនោះទេបងប្អូនដូចវីដេអូខ្ញុំធ្វើយន្តហោះទី1និងទី2អញ្ចឹងអាទី2ហ្នឹងវាធ្ងន់ក្រោយពេលហោះទៅវាចាក់ចូលបន្លាយឡើយហើយយន្តហោះទី1ហ្នឹងវាធ្ងន់បណ្ដោយវាធ្ងន់នឹងហ៊ុនមិនទេយើងធ្វើលើទី1ទៅដៃយើងស្ទើផងដាក់ទៅក៏ដូចក្នុងដីអញ្ចឹងនិយាយពេលយន្តហោះទី3ដែលខ្ញុំធ្វើចេញពីក្រដាសកេះច្រឡំធ្វើចេញពីស្នោអញ្ចឹងនេះជាស្នោប្រទេសធំធំទេខ្ញុំបានកាត់វាដោយប្រើកាំបិតកាត់ទៅណាយន្តហោះទី3អញ្ចឹងខ្ញុំក៏មានយន្តហោះមួយទៀតដែរដែលខ្ញុំបានធ្វើថ្ងៃហ្នឹងជាប្រភេទយន្តហោះទី4ដែលជាប្រភេទយន្តហោះសម្រាប់ free style ខ្ញុំឃើញបរទេសគេចិត្តលេងប្រភេទយន្តហោះប្រភេទហ្នឹងយន្តហោះទី4ដែលខ្ញុំបានធ្វើថ្ងៃហ្នឹងធ្វើឲ្យមួយថ្ងៃមួយថ្ងៃធ្វើឲ្យយន្តហោះមួយហ្នឹងអញ្ចឹងគ្រឿងម៉ូទ័រគ្រឿងអីហ្នឹងខ្ញុំបានដោះចេញមកពីអាយន្តហោះទី3ហ្នឹងទេដោយសារតែគ្រឿងរបស់យើងវាអត់គ្រប់ខ្ញុំបានដោះចេញពីយន្តហោះទី3មកដើម្បីយកមកដាក់ជាមួយនឹងយន្តហោះទី4យន្តហោះទី4នេះជាប្រភេទយន្តហោះ free style សម្រាប់បើកខាត់ដៃទេមិនមែនជាប្រភេទយន្តហោះវាំងឬប្រភេទយន្តហោះក្របឬអីទេអានេះជាប្រភេទយន្តហោះនឹកឃើញយ៉ាងម៉េចធ្វើអញ្ចឹងអានេះជាប្រភេទយន្តហោះ free style ឃើញបោះតែគេចិត្តលេងហ្នឹងមុនយន្តហោះវិញណាខ្ញុំជាមើលហើយយើងជា style វាចឹងដោយសារតែអាយន្តហោះ free style នេះគេដាក់ servo តែ3ទេសម្រាប់ជាកន្ទុយក្រោយហើយនិងជាស្លាបមុខចាស្លាបមុខគេដាក់ទៅ servo តែ1ទេហើយគេដាក់ឆ្អឹងដែកទាំងពីរចឹងមកដើម្បីបញ្ជាវាបានណា You have been slain. ហើយត្រង់ទៅវាខ្ញុំធ្វើជាប្រភេទចឹងដល់ចឹងដោយសារតែបងប្អូនកុំប្រកាន់នេះដោយសារតែខ្ញុំធ្វើប្រភេទដែកឆ្អឹងដែកនេះមកធ្វើដូចបងប្អូនជាច្រើនដែលគាត់បានធ្វើយន្តហោះនៅក្នុង Facebook ក៏ដូចជា TikTok YouTube ទេក៏ដូចជាបរទេសគេធ្វើដែរគេធ្វើគេដាក់ដែកត្រង់ត្រង់ម្ដងតែខ្ញុំអត់ได้ខ្ញុំចង់ធ្វើ update ថ្មីពីគេអញ្ចឹងណាខ្ញុំធ្វើប្រភេទដាក់ដែកចឹងដែរប៉ុន្តែយើងពុតវាឲ្យស្របនឹងតួដើម្បីយើងធ្វើទៅវាមើលទៅវាល្អមើលអញ្ចឹងណាមកវាអធិស្ឋានបងប្អូនខ្ញុំធ្វើតាមអ្វីដែលខ្ញុំមិនឃើញទេយើងមើលទៅតែយើងធ្វើអញ្ចឹងយើងអាចបញ្ជាបានធម្មតាមិនមែនថាធ្វើយើងអត់ជាបានទេខ្ញុំធ្វើហ្នឹងក៏មានបងមួយគាត់នៅក្នុង TikTok ក៏បាន comment ជាច្រើនក៏ដូចជាណែនាំខ្ញុំធ្វើយន្តហោះជាច្រើនអរគុណគាត់មែនទេហើយបានគាត់ជួយប្រាប់ហ្នឹងដើម្បីឲ្យខ្ញុំបានធ្វើយន្តហោះជាច្រើននេះចេញមកប្រភេទយន្តហោះ4នេះគេក៏បានណែនាំប្រាប់ឲ្យខ្ញុំបានធ្វើមិនធ្វើចេះទៅវាតំណងធ្វើចេះទៅវាល្អអញ្ចឹងណាក៏បានណែនាំប្រាប់អញ្ចឹងទៅឥឡូវយកប្រភេទយន្តហោះទី4ដែលខ្ញុំបានធ្វើឡើងចាំមុនយើងទៅជាបងប្អូនមើលយើងជាស្លាមមុខវាទៅក្រោយខ្ញុំបើកទៅទៅវិញចាំមើលតើហ្នឹងខ្លាំងណាស់ចឹងដោយសារតែប្រភេទយន្តហោះ free style បរទេសគេលេងហ្នឹងគេមិនដាក់ម៉ូទ័រអញ្ចឹងទេដោយសារម៉ូទ័រហ្នឹងវាធ្ងន់ហើយថ្មគេមិនប្រើថ្មប្រភេទថ្មលីជុំធ្ងន់ចឹងដែរគេប្រើថ្មលីជុំទូចហើយ ESC គេក៏ទូចដែរអញ្ចឹង។ នេះគាត់តែយន្តហោះធ្វើលេងទេអត់តដឹងថាវាហោះឬក៏មិនហោះទេចាំទៅទស្សនាជាមួយនឹងខ្ញុំវីដេអូក្រោយតែបើនិយាយវាហោះខ្ញុំនឹងនៅពេលដែលខ្ញុំយកវីដេអូហោះខ្ញុំនឹងថតវីដេអូជូនចែកជូនបងប្អូនទាំងគ្នាទស្សនាចឹងខ្ញុំប្រាប់មួយទៀតចឹងអានេះប្រភេទដែកនេះដែកហ្នឹងបើសិនជាបងប្អូនជាអ្នកធ្វើយន្តហោះបងប្អូនពិតជាទិញគេមកមែនទេជាប្រភេទដែកហ្នឹងដែកត្រង់ត្រង់ហ្នឹងបាត់ជាទិញមកពីក្រៅប្រទេសក៏ដូចជាទិញមកជាមួយនឹង servo motor ជាមួយនឹងឈុតរបស់វាមកអញ្ចឹងអាដែកហ្នឹងខ្ញុំប្រាប់ថាហ្នឹងយើងមិនបាច់ចាំទិញមកពីក្រៅប្រទេសនោះទេអញ្ចឹងអាដែកហ្នឹងខ្ញុំបានធ្វើឡើងមកខ្ញុំធ្វើជាមកពីលួសលួសយើងហ្នឹងចឹងបងប្អូនឆ្ងល់ហើយចឹងលួសទៅឡាយទាំងមិនបានទៅធ្វើជាដែកនឹងទៅជាដែករឹងបានណាអញ្ចឹងលួសវាមានលក្ខណៈសំខាន់ណាស់វាលួសវាសំមកពីដែកនិងជាតិសំណអញ្ចឹងនៅពេលដែលយើងយកអាលួសហ្នឹងយើងយកទៅវិញវាយកទៅមួវាមួច្រើនជុំទៅធ្វើឲ្យអាសម្ពាធនៃអាលួសហ្នឹងវារួញយកគ្នាទៅធ្វើឲ្យវារឹងអញ្ចឹងនៅពេលដែលយើងវិញវាកាន់តែយូរទៅអាហ្នឹងលួសហ្នឹងវាកាន់តែរឹងអញ្ចឹងខ្ញុំធ្វើជាពីលួសហ្នឹងបងទៅតាមអ្វីដែលបងប្អូនចង់បានចង់បានប្រហែលលីប្រភេទនេះដូចជាមួយលីកន្លះទេឬក៏1លីទេខ្ញុំអត់ច្បាស់ដែរអត់បានវាស់ទេអញ្ចឹងខ្ញុំយកលួសហ្នឹងមកខ្ញុំយកវិញវាច្រើនជុំមកថាជាដែកក្នុងប្រភេទហ្នឹងអញ្ចឹងយើងមិនបាច់ទិញអាលួសហ្នឹងមកពីក្រៅប្រទេសហ្នឹងយើងអាចធ្វើខ្លួនឯងបាននៅក្នុងស្រុកយើងក៏មានដែរលួសប្រភេទអីក៏បានដែរយើងធ្វើបានដូចគ្នាទេគ្រាន់តែយកលួសមកយើងវិញវាឲ្យច្រើនចូលមកវានឹងក្លាយជាដែកក្នុងមួយហ្នឹងហើយហើយសម្រាប់អាលួសហ្នឹងនៅពេលដែលយើងវិញវាច្រើនជុំខ្លាំងមែនទែនយើងមិនអាចយកទៅចងឲ្យបានទេបងចងវានឹងបាក់ដូចដែកថែបចឹងចឹងបើសិនយើងចង់ចងវិញយើងទុកធម្មតាទៅបើសិនជាយើងចង់ធ្វើជាមួយនឹងដែកធ្វើឲ្យលួសហ្នឹងទៅជាលួសរឹងណាឲ្យវារឹងមែនទែនយើងវិញវាច្រើនជុំទៅវានឹងក្លាយជាលួសរឹងហើយចឹងវីដេអូខ្ញុំមានតែប៉ុណ្្នឹងទេចាំតាមដានជាមួយនឹងវីដេអូខ្ញុំបន្តទៀតនៅវីដេអូក្រោយដែលខ្ញុំនឹងយកយន្តហោះទៅខ្ញុំទាំងពីរនេះដែលជាយន្តហោះទី3ហើយនិងយន្តហោះទី4នេះយកទៅបង្ហោះចឹងបើសិនជាខ្ញុំធ្វើវាហោះបានសម្រាប់ទេអញ្ចឹងខ្ញុំនឹងចាប់ផ្ដើមធ្វើជាមួយនឹងយន្តហោះចម្បាំងក៏ដូចជាយន្តហោះទម្លាក់គ្រាប់ហើយយន្តហោះជាច្រើនទៀតណាដែលបងប្អូនចង់ខ្ញុំធ្វើយន្តហោះអី comment នៅខាងក្រោមមកដើម្បីខ្ញុំរើសមតិជាច្រើនមកខ្ញុំនឹងចាប់ផ្ដើមធ្វើជាមួយនឹងយន្តហោះហ្នឹងឯងចឹងស្នយយើងមានច្រើនទៀតស្នយហ្នឹងមកទិញនេះគេចោលខ្ញុំយកមកកាត់មកទុកធ្វើឲ្យធ្វើយន្តហោះជាងលេងចឹងវីដេអូខ្ញុំមានតែប៉ុណ្្នឹងឯងបងអរគុណច្រើន Thank you very much.